จยมพุ่มเพชรคนดาราเมตตาบอมเปลือเมียเกียคนนิสัยอาศัยดารากายเอ๋ยขยมป้อมตอนบ้านสายสนับช่วยป้อมเลือจัดปุ่มงี้อ้อยพร้อมสายหาหนึ่งขยมគេទៅដល់យើងខ្ញុំទាំងពីរនាក់ផងដែរអរគុណគណៈពេលនេះក៏សូមគោរពអញ្ជើញនេះបន្តជាមួយនឹងតារាចម្រៀងបន្តទៀតអរគុណI'm not afraid to die.
េងស្នូតែដៃបាទពីព្រោះណាបាទបាទអរគុណច្រើនទីណែព្រោះមែនតើបាទជិះសួរម្ដងទៀតណែចាជំរាបសួរម្ដងនេះស្អាតបែបនារីខ្មែរបាទបាទនេះគឺជាស្នាមប្រហោះដែលជាព្រះនិពន្ធរបស់សម្ដេចអើយសម្ដេចតាដែលបានដកជាប់នៅក្នុងក្រអៅបេះដូងរបស់កូនខ្មែរថ្ងៃនេះបានលេងតដាងសាយជាថ្មីម្ដងទៀតតាមរយៈសំនៀងដ៏ពិរោះរបស់កញ្ញាវីទីណែតបានធ្វើឲ្យព្រមិត្តទូសិជននៅក្នុងសប្ដាហ៍នេះកំពុងតែពេញចិត្តខ្លាំងមែនទែនបាទចំណងដៃថ្មីបន្តទៀតនេះពិតជាមិនអាចបំភ្លេចបានទេព្រោះដកជាប់នៅក្នុងចិត្តរបស់កូនខ្មែរចំនួនក្រោយក៏ដូចជាបងប្អូនទៀតក្នុងបច្ចុប្បន្នភាពផងដែរបាទអរគុណច្រើនណែតឥឡូវមានអីចង់ជូនពរបន្ថែមទៀតដល់បងប្អូនយើងដែលតែងតែនិយមចូលចិត្តសម្រាប់កម្មវិធី Space Song Music សូមអញ្ជើញបាទចាជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់ជោគជ័យគ្រប់ភារកិច្ចសុខភាពល្អមានដំណើរកសាន្តតាមណាប្រកបដោយសុវត្ថិភាពចាជាពិសេសពុកម៉ែបងប្អូនទាំងអស់ដែលទស្សនានៅនេះចាត្រឡប់ទៅគេឋានវិញប្រកបដោយសុខភាពទាំងអស់គ្នាអរគុណស្ថានីយ៍ទូរទស្សន៍ហុងមី HD TV ចាហើយតែងតែផ្ដល់កម្មវិធីកិត្តិយសចាតារាកិត្តិយសចាសម្រាប់អ្នកខ្ញុំគ្រប់កម្មវិធីទាំងអស់ចាចាខ្ញុំបាទក៏អរគុណដល់កញ្ញាវីឌីណែតដែរអរគុណឆាឌីណែតណាអរគុណដល់ក្រុមរងពីនេះព្រោះថាតែងតែរកនឹកនៅ style style ថ្មីជាពិសេសគឺតែងតែលើកយកបទចម្រៀងបាទថ្មីថ្មីរបស់បាទកញ្ញាវីឌីណែតដែលទើបនឹងចេញបាទជាពិសេសនោះគឺបាទថ្ងៃនេះបាទគឺបានលើកទៅបត់ដែលទទួលបានការគ្រប់គ្រងច្រើនផុតរួមជាមួយនឹងបកថាបត់ដែលជាស្នាមបរិហររបស់បាទព្រះបរមរតនកោតចាគណៈពេលនេះពីកម្មវិធីរបស់យើងក៏ឈានមកចូលមកដល់ទីបញ្ចប់សូមគោរពជូនពរទៅដល់ព្រះមទុទេសជនដែលចំណាយពេលដ៏មានតម្លៃតាមដានជាមួយនឹងកម្មវិធីរបស់យើងហើយយើងខ្ញុំទាំងអស់គ្នានៅក្នុងការងារក៏សំខាន់តែពេលទៅរកកំហុសក៏ចង់ដែរកាត់ឡើងមានដល់ចេតនាផងដែរនៅពេលនេះកម្មវិធីតន្ត្រីពិសេសឈានមកដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាជួបគ្នាសប្តាហ៍ក្រោយជាបន្តទៀត